YOLO ស្អីគ្នាថ្ងៃនេះគឺខ្ញុំមកបរិញ្ញាគ្នាពីរបៀបក្នុងការបង្កើត account ក្នុង Mojo Launcher ដែលយើងអាចដាក់ skin របស់យើងបានដូចជាគ្នាពងឃើញចឹងគឺយើងអាចដាក់ skin របស់យើងបានតាមចិត្តនេះយើងចង់ដាក់ skin អីក៏បានដែរប៉ុន្តែបញ្ហាកកខាងគឺយើងអាចយកទៅលេងក្នុង server donut ដូចជា account premium ទេវាគាត់តែជា account ដែលយើងអាចដាក់ skin បានតែម្ដងអ្នកគ្នាកុំឲ្យខាតពេលយូរយើងចូលទៅមើលពីរបៀបបង្កើតវាតើដើម្បីអាចបង្កើត account នឹងបានដំបូងនេះគ្នាគ្រាន់តែចូលមកកាន់ Google ឬក៏ជ្រោមប៉ុណ្ណេះគ្នាមកតមកទៀតគ្នាយើងអូសទៅ Chrome បន្តិចយើងចុចឲ្យកន្លែង Sign Up នេះមកបន្ទាប់មកយើងចុចបន្តទៀតបន្តពីដល់កន្លែងនេះកន្លែងខាងលើនេះគ្នាត្រូវដាក់ឈ្មោះរបស់អ្នកគ្នាដែលគ្នាចង់ដាក់មកបន្តមកអ្នកគ្នាត្រូវដាក់ email ហើយដាក់ខាងក្រោមនោះដាក់ password 2 ដងខ្ញុំសុំបានកន្លែងនេះបន្តិចអ្នកគ្នាបន្ទាប់មកទៀតនេះយើងចុចកន្លែង em ដាក់ទៅរបស់មកហើយចុចរើសរូបតាមពាក្យដែលវាប្រាប់មកអ្នកគ្នាតមកចុច register មកអ្នកគ្នាកន្លែងនេះគ្នាត្រូវទៅយកលេខកូដនៅក្នុង Gmail ដែលរបស់អ្នកគ្នាដែលវាបានផ្ញើទៅហ្នឹងតមកគ្នាយើងចូលមកមើលមកហើយយើង copy លេខកូដហ្នឹងមកកន្លែងនេះគ្នាចុច activate account របស់អ្នកគ្នាមកដើម្បីអាចដាក់ skin បានយើងចុចកន្លែងត្រី3លាងជាងខាងស្វែងហ្នឹងចុចកន្លែង skin ហ្នឹងមកតមកគ្នាយើងហៅ skin ដែលគ្នាចង់ដាក់ហើយចុចពីលើ skin ហ្នឹងមួយមកបន្តមកនេះគ្នាចូលមកកាន់ Mojo របស់យើងវិញហើយចុច add account តមកចុចអាទី2ហ្នឹងមកអ្នកគ្នាវានឹងនាំគ្នាចូលមកកាន់កន្លែង login ហើយកន្លែងនេះអ្នកគ្នាត្រូវដាក់ email ដែលយើងបានបង្កើតមិញមកតមកដាក់ password account របស់អ្នកគ្នាដែលគ្នាយើងបានដាក់បង្កើតហ្នឹងបន្តមកគ្រាន់តែធ្វើការចុច approve វាមកវានឹងធ្វើការចូល account ឲ្យយើងហើយនេះអូខេពេលនេះគឺយើងមាន account ដែលមាន skin លេងហើយវីដេអូមួយនេះក៏ចប់ដែរប៉ុណ្ណឹងបាទ